ីខឹងរៀនត្រាប់អ្នកប្រាជ្ញបើចង់ឈ្នះកាចយកស្លូតសង្កត់ចង់ឈ្នះមនុស្សខឹងឲ្យប្រឹងខំអត់វាជេរហត់មាត់វាស្បត់ជុកខឹងគួរខឹងខ្លួនឯងខឹងដែរខែងរែងសំដែងតែខឹងខឹងទុំវើអ្វីធ្វើស្ដីមិនដឹងដឹងតែសម្លឹងប្រឹងខឹងងងក់ខឹងខូចខុសខាតខឹងធัวមិនស្អាតនាំអាក្រាឈ្មោះខឹងគឺជន់ក្បត់នាំអត់មានយួរខឹងនាំមានគ្រោះចំពោះខ្លួនឯង